សួស្តីបងប្អូនពុកម៉ែដែលមានបញ្ហាខួរត្មងនោមនេះគាត់ជាបងគាត់ផ្ទាល់ទេបងប្អូនបងចូលមួយបងប្អូនគឺបងបង្កើតហើយបងប្អូនបង្កើតដែរហើយឈ្មោះដែរបងប្អូនហ្នឹងរឿងក្រគាត់នៅខេត្តណាស្រុកណាវិញនៅភូមិចាមភូមិខ្នោតដូមស្រុកអីគេស្រុកស្រីធរខេត្តកណ្ដាលខេត្តកំពង់ចាមហ្នឹងហើយគាត់បងគាត់មានបញ្ហាជំងឺដែរជំងឺគ្រូតំណងនោមហើយគាត់ចុកខ្លាំងណាស់ការៈគាត់ណាចុកខ្លាំងដែរទៅពេលអីគាត់ថាគ្រូតំណងនោមចុកអូហ្នឹងហើយនោមញឹកដែរគ្រូតំណងនោមអញ្ចឹងនោមញឹកគឺនោមតិចអត់ចំចេញអញ្ចឹងបាទនោមអត់អស់ហើយចាំមានខួរក្នុងតំណងនោមទៅស្ទះតិចចាឥឡូវគាត់ហូបអស់ប្រហែលខែអត់ជាដាច់ឥឡូវយកទៅមកកញ្ចប់ហ្នឹងហូបណាស់បានទឹក5ដងហ្នឹងហើយតែគ្រូឈូគ្រូធំមកប៉ុន្តែធុកគ្រូហាត់3លីចឹងអាហ្នឹងជាប្រកាសមែនណាឥឡូវលេងសុកហ្នឹងហើយគាត់ហូបទៀតទៅហូបធុកទៀតហូបតាមហូបរាល់ថ្ងៃអញ្ចឹងហើយប៉ុន្តែលេងចុកលេងឈឺលេងអីហ្នឹងណាធ្លាក់មកប៉ុណ្ណាប៉ុន្តែជន់ធុងតែធុកថា3លីធំដែរណាអញ្ចឹងចំពោះប្រកាសមែនណាអ្នកដែលគ្រូមកនោមមែនតាបាទជាប្រកាសមែននេះជាប្អូនរបស់គាត់ផ្ទាល់ហ្មងមិនមែនជាការសម្ដែងឬជាការនេះទេសុភាគាត់តបតអញ្ចឹងណាហ្នឹងហើយបងស្រីឈ្មោះដែរបងស្រីមកយូរតែស្គាល់ឈ្មោះហ្នឹងហើយឲ្យគេច្បាស់ប្រកាសថាអ្នកខ្លះយំសម្ដែងយកមកសុភាទៅតែបងប្អូនយើងអញ្ចឹងណានេះគាត់នៅខាងខ្នោដូងខេត្តកំពង់ចាមហ្នឹងបងប្អូនគាត់ផ្ទាល់ដែលមានបញ្ហាខួរត្មងនោមជាប្រកាសមែនហ្នឹងហើយមិនមែនជាការភូតខកសម្ដែងជាឆ្នាំសុទ្ធបុរាណតទៅជុំប្រកាសជា100%មែនហ្នឹងហើយចឹងអរគុណច្រើនណាដែលបានឲ្យសុភាឲ្យដឹងថាពីតេជនណាបងប្អូនណាដែលមានបញ្ហាខួរត្មងនោមលាក់ត្មងនោមហើយនោមមិនចេញនោមញឹកពិតជា100%មែនហ្នឹងហើយអរគុណច្រើនណាបងស្រីបាទ